សូមអនុមោទនាស្ដាប់នៅព្រះធម៌ទីនៅក្នុងខ្សែអត្ថសម្លេងព្រះធម៌ខ្សែលេខទី71ចំហៀងទី1ការដែលញាតិញោមទាំងអស់បានសិក្សានៅព្រះធម៌គឺប្រព្រឹត្តទៅដើម្បីឲ្យចិត្តនោះទទួលនូវការចេះដឹងអំពីព្រះពុទ្ធសាសនាហើយការចេះដឹងនៅក្នុងព្រះធម៌គឺអាចដើម្បីនឹងចេះវិនិច្ឆ័យនៅអំពើល្អនិងអំពើអាក្រក់បានហើយកាលណាញាតិញោមទាំងអស់ចេះស្គាល់អ្វីដែលល្អអ្វីដែលអាក្រក់ហើយក៏រមែងធ្វើតែអំពើល្អអាស្រ័យការបានរៀនសូត្រនៅក្នុងសំណាក់នៃព្រះពុទ្ធសាសនាថ្វីត្បិតបើព្រះដ៏មានព្រះភិយជាម្ចាស់នៃយើងព្រះអង្គទ្រង់បរិណិព្វានទៅមែនប៉ុន្តែព្រះធម៌របស់ព្រះអង្គនោះគឺនៅសពថ្ងៃនេះមិនទាន់វិនាសបាត់បង់ទៅណាទេអ្នកដែលមានឧបនិស្ស័យអាចដើម្បីនឹងរៀននៅព្រះធម៌នោះហើយធ្វើដំណើរឲ្យផុតអំពីសេចក្តីទុក្ខបានហ្នឹងអញ្ចឹងញាតិញោមទាំងអស់ក៏ជាអ្នកមាននិស្ស័យគង់គោះដែលបានអញ្ជើញមកស្ដាប់ព្រះធម៌និងការរៀនសូត្រនៅព្រះធម៌ដ៏មានតម្លៃហើយចំពោះព្រះអភិធម្មនេះគឺដែលញាតិញោមកំពុងរៀននឹងទេណាគឺជាធម៌ដ៏មានជម្រៅជ្រៅណាស់នឹងមានជម្រៅផ្នែកខាងចិត្តក៏មានជម្រៅដោយចិត្តចេតសិកនឹងក៏មានជម្រៅដែលចេតសិកទៅហើយរូបក៏មានជម្រៅទៅដោយរូបហើយព្រះនិព្វានក៏មានជម្រៅដល់ក្រៃលែងទៀតនឹងព្រះអភិធម្មទាំង4នេះមានចិត្តចេតសិករូបនិព្វាននឹងគឺជាធម៌មានជម្រៅជ្រៅហើយកាលណាបើបុគ្គលមានការចោះទៅស្ទង់ហើយគឺរមែងដឹងនៅអត្តនិងសេចក្តីជាពិសេសគឺរមែងលះបង់នៅអំពើអាក្រក់ទាំងឡាយបានដែលធ្លាប់តែធ្វើនៅអំពើអាក្រក់នោះបានឡងមកដោយការមិនចេះមិនដឹងដោយការល្ងិតល្ងងយ៉ាងណានេះមួយនោះការដែលមានការចូលមកសិក្សាព្រះអភិធម្មនេះហើយក៏រមែងមានហិរិនិងអតបៈនិងខ្លាចបាបខ្មាស់បាបព្រោះបានឃើញថាសភាវៈដែលធ្វើអាក្រក់ដោយកាយដោយវិចារដោយចិត្តនោះគឺជាសភាពបរមត្ថមួយដែលហៅថាលោភៈទោសៈនិងមោហៈនឹងមុនពេលដែលមិនទាន់បានរៀនណាទេណាក៏ដឹងថាជាសភាវៈធម្មតាប៉ុណ្ណោះនឹងដល់ទៅបានរៀនសូត្រស្ដាប់ព្រះធម៌ច្រើនកន្លែងច្រើនដងឯងចឹងទៅក៏ដឹងថានឹងគឺជា
លោភៈដែលអាចនាំនៅមនុស្សទាំងឡាយឲ្យកើតនៅនាឋានប្រេតបានហើយក៏បានស្គាល់ថានេះគឺជាទោសៈអាចនាំនៅបុគ្គលអ្នកក្រោតនោះឲ្យកើតនៅក្នុងឋាននរកនឹងហើយក៏បន្តទៅក៏បានឃើញនៅមោហៈថាមោហៈនេះរមែងនាំនៅពពួកសត្វទាំងអស់ដែលមានការវង្វេងមិនដឹងគុណមិនដឹងទោសនឹងហើយប្រកបទៅដោយវិជិកិច្ឆាសង្ស័យនឹងអឧទ្ធិចៈសិក្ដីរសពរសោរីមាយមិនបានជាលក្ខនៅក្នុងបុណ្យកុសលគឺនាំបុគ្គលទាំងអម្បាននោះឲ្យចូលទៅក្នុងកំណើតនៃសត្វតិរិឆាដល់ទៅឃើញអញ្ចឹងទៅក៏មានការព្យាយាមដើម្បីលះបង់នៅចិត្តទាំងអស់នោះកុំឲ្យកើតឡើងញឹកញាប់ពេកនៅក្នុងសន្តាននៃចិត្តព្រោះបានឃើញហេតុបច្ច័យច្បាស់លាស់ដែលព្រះដ៏មានព្រះភិយជាម្ចាស់នៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងហើយក៏ផ្ទៀងផ្ទាត់មើលទៅវាយ៉ាងនឹងមែនទៀតហេតុបច្ចុប្បន្នមានសភាពយ៉ាងណាអនាគតក៏វាមិនខុសគ្នានឹងចំពោះបុគ្គលដែលមានលោភៈច្រើនហេតុបច្ចុប្បន្ននឹងវានាំឲ្យក្រីក្រនឹងមានអញ្ចឹងទៅចង់បានមានមិនចេះចប់មិនចេះហើយបែរជាធ្លាក់ខ្លួនក្រខ្លាំងពេកទៅណាស់ទៀតហើយបើអំណាចលោភៈនាំសត្វលោកនឹងគឺនាំឲ្យទៅកើតនាឋានប្រេតអញ្ចឹងទៅហើយបើទោសៈបុគ្គលសម្បូរដោយទោសៈច្រើនបច្ចុប្បន្ននៃជាតិនឹងគឺថានាំនៅបុគ្គលនោះឲ្យមានសភាពឆ្លុះតោះតែងគ្នារវាងញាតិនិងមិត្តឲ្យបែកបាក់ញាតិនិងមិត្តនឹងឬក៏អាចដើម្បីធ្វើនៅអំពើវិរិយផ្សេងផ្សេងអាស្រ័យទោសៈហើយទោសៈនឹងក៏នាំទៅកាន់អបាយភូមិដែលជាឋានមួយផ្ដៅក៏គុកគឺនរកនឹងទៅនឹងគឺជាការបានឃើញនៅហេតុនិងផលនៃសភាវៈនោះហើយក៏រមែងសមាទានយកកាន់យកឈប់ដើម្បីនឹងមានការប្រព្រឹត្តទៅតាមកិលេសមានរាគៈទោសៈមោហៈនឹងជាអ្នកបបួលប៉ុន្តែជីវិតរបស់ប្រតិជនណាទេណាវាមិនងាយដើម្បីនឹងរឹងមាំមិនឲ្យរាគៈទោសៈមោហៈនឹងដឹកនាំទេគឺតែងតែដឹកនាំជាធម្មតាប៉ុន្តែបើបានរៀនច្រើនវាអាចបន្ធូរខ្លះដែរទៀតមិនមែនថាប្រតិជននឹងលោភៈច្រើនទោសៈច្រើនមោហៈច្រើនមិនទាន់បានលះកិលេសណាមួយដាច់ជាសមុចឆេតអញ្ចឹងសុទ្ធតែស្មើគ្នាទាំងអស់ទេគឺព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គទ្រង់ចែកនៅប្រតិជនជា2ពួកណាទៀត
គឺមួយនោះហៅថាអន្ធពធជនហើយពីរនោះគឺកល្យាណពធជនហ្នឹងពធជនទាំងពីរនេះមានសភាពខុសគ្នាទៀតអន្ធពធជនហ្នឹងគឺសំដៅដល់ពពួកពធជនណាដែលអត់មាននៅសិលមានសិល5ជាដើមប្រព្រឹត្តតែអំពើអាក្រក់អានេះហៅថាអន្ធពធជនហើយចំពោះកល្យាណពធជនគឺអ្នកនោះជាអ្នកមានសិលនឹងអីក៏មិនមែនបានថាអស់រាគៈទោសៈអីដែរនៅប៉ុន្តែគេស្រាលជាងទៀតនៅស្រាលមិនដូចជាអន្ធពធជនប្រែថាពធជនងងឹតខ្លាំងឯណានឹងវាស្រាលជាងកល្យាណពធជនគឺពធជននៅល្អប៉ុន្តែធម្មតាបធិជនទាំងពីរហ្នឹងគឺមិនទាន់បានលះកិលេសណាមួយទេគ្រាន់តែកល្យាណបធិជនហ្នឹងបានស្រាលជាងប៉ុណ្ណឹងទេហ្នឹងញាតិញោមទាំងអស់គ្នាដែលបានសមាទានសិលហើយមានការធ្វើទាននិងជ្រះថ្លានៅក្នុងគុណនៃព្រះរតនត្រ័យបានសិលបរិសុទ្ធស្អាតអានឹងចាត់ចូលជាកល្យាណពធជនហើយបើឧបនិស្ស័យដល់ព្រមណាទៀតណាបានពិចារណាឃើញនៅទុក្ខក្នុងវដ្តសង្សារគឺការកើតឡើងមកហើយជាទុក្ខជរាក៏ជាទុក្ខព្យាធិក៏ជាទុក្ខមរណៈក៏ជាទុក្ខឧបាយាសកាយយមរៀបរាប់អីទាំងអស់ក៏ជាទុក្ខហើយក៏បានលើយណាយនឹងធុញទ្រាន់លះបង់នៅវដ្តសង្សារដែលបានឃើញថាទុកនេះគឺសម្រាប់តែខណ្ឌនឹងហើយក៏លះបង់នៅសមុទយសច្ចគឺលោភៈដែលជាហេតុនាំឲ្យកើតទុកបានឃើញនៅព្រះនិព្វានហៅថានិរោធធម៌នឹងហើយក៏មានការប្រតិបត្តិតាមអរិយមគ្គប្រកបទៅដោយអង្គ8ជាច្បាស់នៅអរិយសច្ចៈទាំង4ក្នុងសម័យណាសម័យកាលនោះក៏ឆ្លងអំពីបព្វជនៈកោតក្លាយទៅជាអរិយកោតវិញម្ដងនឹងផុតចាកអំពីបព្វជនៈទៀតណាបានទៅជាអរិយបុគ្គលនៅពេលដែលញាតិញោមទាំងអស់ហ្នឹងបានពិចារណាឃើញជាក់ច្បាស់នៅអរិយសច្ចៈធម៌ដោយជាឧបាសិកាវិសាខាលោកអនាថបណ្ឌិកសេដ្ឋីហើយមានឧបាសកឧបាសិកាដ៏ច្រើនទៀតផ្នែកខាងក្រហមហើយផ្នែកខាងបព្វជិតមានព្រះអញ្ញាកោដេញៈព្រះសារីបុត្រព្រះមហាមោគលានព្រះកស្សបៈនឹងហើយរហូតមកដល់ព្រះអនន្តព្រះអនុរុទ្ធអីហ្នឹងលោកសត្វសឹងតែជាអ្នកបានរួចផុតចាកទុកអាស្រ័យបានឃើញជាច្បាស់នៅអរិយសច្ចធម៌នឹងការដែលបានឃើញជាច្បាស់នៅអរិយសច្ចធម៌នោះគឺផុតចាកទុកពុះអំពីបព្វជននេះទៅបានក្លាយទៅជាអរិយជននឹងគឺអញ្ចឹងណាទៀតណានៅពេលដែលញាតិញោមទាំងអស់សន្សំនៅបុណ្យកុសលរឿយរឿយក្នុងជីវិតសូម្បីសន្សំមួយថ្ងៃបានបន្តិចមួយថ្ងៃបានបន្តិចយូរទៅក្លាយទៅជាបុណ្យមួយដ៏ច្រើននឹងក
ក៏អាចដើម្បីនឹងញាំងនៅញាតិញោមជាពុទ្ធបរិស័ទទាំងអស់ឲ្យផុតអំពីបុត្រជនអកូននេះហើយអាស្រ័យបុណ្យកុសលអ្នកមានការដឹកនាំទៅនឹងបុណ្យកុសលនឹងអញ្ចឹងទានរីឯបាបអកុសលនោះទេណាមានការប្រព្រឹត្តនៅបាណាតិបាតគឺការសម្លាប់សត្វជាដើមនេះយូរទៅកាន់តែចម្លងពីកាន់តែច្រើនទៅទៀតហើយជាតិនេះយើងសម្លាប់គេហើយដល់ទៅជាតិក្រោយគេសម្លាប់យើងវិញហើយដល់គេសម្លាប់យើងវិញយើងចាប់ផ្ដើមខឹងហើយទេណានឹងថាអញតើអញមានកម្លាំងមានកំហែងអីបានអញសម្លាប់អ្នកឯងវិញអញ្ចឹងទេណាអញ្ចឹងបានថាបាណាតិបាតហ្នឹងវាបង្កនៅពីវាអត់ស្ងប់ទេពេលវេលាហ្នឹងទាំងអំពីបច្ចុប្បន្នជាតិរហូតដល់អនាគតជាតិអ្នកសម្លាប់សត្វយន្តយើងគិតមើលយើងសម្លាប់សត្វតូចសត្វធំឬក៏អ្នកណាក៏ដោយដែលមិនតន់រក្សាសិលណាសម្លាប់នឹងសត្វនឹងអត់មានពេញចិត្តនឹងយើងសោះទេណាដូចជាអ្នកសម្លាប់ទាំងអំពីសត្វសំណក់សត្វអីនឹងសត្វនឹងអត់ពេញចិត្តទេវាខំហាមាត់ហាញញថ្មិញដាក់បំរុងនឹងខំទេណាប៉ុន្តែអ្នកដែលសម្លាប់នឹងគេមានកលល្បិចច្រើនគេសម្លាប់បានទៅហើយសត្វនឹងចងពីវិរិយទុកឯទេណាពេលដែលទូសាកើតឡើងនឹងគឺបានចងពីទុកឯនឹងហើយដល់ទៅខ្លួននេះវាអស់រិតកើតជាមនុស្សទៅវាទៅកើតជាសត្វម្ដងហើយសត្វដែលធ្លាប់មានកម្មពៀក្ដីឬក៏ថាសត្វណាដែលត្រូវប្រព្រឹត្តអកុសលតែខ្លួននឹងត្រូវជាអ្នកទទួលពៀក៏ត្រូវគេសម្លាប់ខ្លួនម្ដងតាំងអន់ចិត្តនឹងអន់ចិត្តហើយក៏ខឹងនឹងអ្នកនោះណានឹងអញនឹងសម្លាប់អ្នកឯងម្ដងឃើញទេការប្រព្រឹត្តបាណាតិបាតពៀមិនចេះចប់ទេណានឹងបើបុគ្គលម្នាក់មានបីដាត្រូវគេសម្លាប់នឹងកូននឹងក៏សងសឹកឲ្យបីដាសងសឹកអញ្ចឹងទៅក៏សម្លាប់នៅបុគ្គលដែលសម្លាប់ឪពុករបស់ខ្លួននឹងរួចហើយអ្នកម្ខាងទៀតនោះក៏មានកូនចៅគេដែរក៏គេតាំងដើម្បីសងសឹកនឹងចងពីវិរិយវិញនឹងហើយខាងនេះក៏មានកូនចៅក៏បន្តការសម្លាប់គ្នាជានិច្ចអញ្ចឹងទៅនឹងអាស្រ័យបាណាតិបាទៀតមិនចេះចប់មិនចេះហើយទេដូច្នេះហើយព្រះអង្គទ្រង់ឲ្យពុទ្ធបរិស័ទទាំងអស់ជាអ្នកមាននៅសិល5គឺការសមាទាននៅការមិនសម្លាប់សត្វដែលមានជីវិតកើតឡើងក្នុងលោកនេះជាដើមនឹងមិនឲ្យសត្វទាំងឡាយនឹងស្លាប់ដោយសារខ្លួនប្រកាលណាសត្វទាំងឡាយស្លាប់ដោយសារខ្លួនត្រូវមានចងពីវិរិយនឹងគឺអញ្ចឹងទៀតហើយញាតិញោមអ្នកបានកត់រៀននៅក្នុងផលរបស់បាណាតិបាតមាន9ប្រការគឺទី1ជាអ្នកទុពលភាពទី2ជាអ្នកមានរូបមិនស្អាតជាដើមនឹងរឿងអ្នកធ្វើបាណាតិបាតហ្នឹងគឺមិនអាចដើម្បីមានរូបស្អាតបានទេញាតិញោមគឺមានរូបនឹងអាក្រក់អាក្រីព្រោះអត់សិលនឹងខ្ញុំបាទនឹងសំដែងនិទាន
ចែកជូនឲ្យញាតិញោមទាំងអស់បានស្ដាប់រឿងមួយរឿងប្រែតនៅក្នុងខុទ្ទកនិកាយគម្ពីរបេតវត្ថុនិងនៅក្នុងអត្ថកថាលោកសំដែងថានាសម័យពុទ្ធកាលមានក្ដុំពីរមួយនៅនឹងក្រុងសាវត្ថីហើយក្ដុំពីរនឹងគាត់មានប្រពន្ធជាទីស្រឡាញ់ប៉ុន្តែប្រពន្ធនឹងអត់ដែលចេះមានកូនសោះហើយពពួកញាតិនឹងចេះតែមានការនិយាយបញ្ញាបញ្យលដល់បរិះដឹងថាអ្នកឯងលែងប្រពន្ធចោលទៅហើយយកប្រពន្ធមួយទៀតទៅប្រពន្ធអ្នកឯងហ្នឹងជាស្ត្រីអាទេវាអត់មានកូនមានអីទេហ្នឹងហើយប្រពន្ធហ្នឹងចេះតែស្ដាប់ឮញាតិដែលមកខ្សឹបប្រាប់ប្ដីហ្នឹងអញ្ចឹងនាងក៏ដឹងថាខ្លួនហ្នឹងជាស្ត្រីម្នាក់ដែលមិនមានកូនអញ្ចឹងអន់ចិត្តដែរប៉ុន្តែមិនដឹងជាធ្វើម៉េចបើនិស័យត្រីអញ្ចឹងណាទៀតហ្នឹងអញ្ចឹងក៏ទៅចូលទៅចិត្តស្វាមីប្រាប់ថាបងយកប្រពន្ធមួយទៀតទៅនឹងខ្ញុំអត់មានថាម៉េចទេតាមប្តីហ្នឹងអត់យកទេអត់កូនក៏អត់ទៅអាណិតនាងហ្នឹងប៉ុន្តែប្រពន្ធហ្នឹងថាយកទៅកុំឲ្យខ្លាចចិត្តខ្ញុំអីតកាលណាបងមិនយកទេវងត្រកូលរបស់បងទៅអនាគតនឹងដាច់សូន្យហើយដល់តែអញ្ចឹងប្តីហ្នឹងក៏តាមប្រពន្ធនឹងផងតាមញាតផងដែលអនុញ្ញាតឲ្យយកប្រពន្ធមួយទៀតណាខ្លួនឯងជាអ្នកមានណាខ្លាចមិនមានកូនអីមកស្នងទ្រព្យសម្បត្តិអីក៏យកមួយទៀតទៅយកមួយទៀតនឹងនាងក្រោយនេះជាអ្នកមានសិលហើយជាស្ត្រីធម្មតាអាចដើម្បីមានកូនមានបុត្រអីធម្មតាអញ្ចឹងណាទៀតហ្នឹងມັນយូរប៉ុន្មាននាងក៏តាំងគរឡើងស្រាប់តែនាងប្រពន្ធដើមហ្នឹងនាងប្រពន្ធដើមហ្នឹងចាប់ផ្ដើមមានសេចក្តីច្រណែននឹងនាងប្រពន្ធចុងកាលពីដើមឡើយថាឲ្យយកទៅដល់តែគេយកមកចាប់ដើមច្រណែនណាទេណាច្រណែនថាយើងជាប្រពន្ធគេដែរហើយអត់មានកូនហើយនាងមកនៅផ្ទះនេះក្រោយយើងទេឥឡូវនាងមានផ្ទៃពោះហើយហើយតើកាលណានាងមានកូននាងនឹងធំជាងអញហើយណានៅក្នុងផ្ទះហ្នឹងស្វាមីស្រឡាញ់កូនគាត់នឹងចោលយើងពំខានឡើយធ្វើមិនទៅអញ្ចឹងនាងនឹងក៏ទៅរកបរិពីយិកាម្នាក់ដែលជាអ្នកចេះឆ្នាំចេះអីទេណាដើម្បីឲ្យគោរបស់នាងប្រពន្ធចុងហ្នឹងធ្លាក់ទៅហ្នឹងហើយក្នុងការនោះនាងក៏បានឆ្នាំមកទៅប្រាប់នាងប្រពន្ធចុងថានេះគឺជាឆ្នាំរក្សាគោហ្នឹងក៏ឲ្យទៅនាងប្រពន្ធចុងនាងនោះផឹកឆ្នាំរក្សាគោទៅតែឆ្នាំ
ឲ្យទំលាយកណាហើយក៏ហៅថារក្សាកឃើញអ្នកធ្វើបាណាតិបាតវាអាចដាច់ឆ្លងទៅដល់មុសាវាទៅទៀតទេណាធ្វើអញ្ចឹងគឺដាច់បាណាតិបាទៀតព្រោះទារកដែលនៅក្នុងផ្ទៃហ្នឹងគឺជាមនុស្សធម្មតាមនុស្សនិងសត្វសម្រាប់មនុស្សហ្នឹងមានទោសច្រើនជាងនឹងសម្រាប់មនុស្សណាមានទោសច្រើនជាងសម្រាប់សត្វអញ្ចឹងនាងនឹងដាក់ថ្នាំទៅដើម្បីមានចិត្តសម្រាប់កូនរបស់ប្រពន្ធចង់អញ្ចឹងនាងឯណោះក៏ទំលាយកហ្នឹងទៅនឹងកដែលបានតាំងឡើងបានប្រមាណជា2ខែលោកសំដែងអញ្ចឹងក៏រលាយទៅហើយនាងប្រពន្ធចង់ហ្នឹងនិយាយរឿងហ្នឹងប្រាប់ដល់មាតារបស់ខ្លួនសង្ស័យថានាងដាក់ថ្នាំហើយព្រោះកររបស់ខ្ញុំមិនអីផងសត្វតែដាក់ថ្នាំរក្សាកហ្នឹងទៅបែរជាកហ្នឹងវិនាសអញ្ចឹងនាងហ្នឹងក៏ហក់នឹងចង់ដើម្បីឲ្យកូននៅក្នុងផ្ទៃខ្ញុំវិនាសដល់ទៅអញ្ចឹងក៏ពួកក្រុមញាតខាងនាងប្រពន្ធចង់នោះអត់សុខចិត្តទេទៀតនឹងរករឿងរហេតុនឹងប្រជុំគ្នាជាការប្រជុំមួយធំដើម្បីសាកសួរដេញដោលដល់នាងប្រពន្ធដើមនឹងម្ដាយនាងប្រពន្ធចង់នោះមានឱកាសនិយាយថានាងបានដាក់នៅឆ្នាំទំលាយកដល់កូនរបស់យើងពិតមែនឬអានឹងវាចូលដល់កន្លែងឆ្លុះតោះគ្នាទេណានឹងនាងថាខ្ញុំមិនបានដាក់មិនបានអីទេអញ្ចឹងទៅគេមិនជឿទេនឹងអីនាងនោះត្រូវគេគំរាមសុទ្ធតែញាតិមិត្តគេច្រើនមកចោមរោមស្ដីថាឲ្យអញ្ចឹងទៅខ្លួននឹងវាអត់មានកម្លាំងអីដើម្បីនិយាយតវ៉ាច្រើនក៏និយាយបបួលស្បត់នឹងថាបើខ្ញុំនេះណាមានការដាក់នៅឆ្នាំកូនរបស់នែឯងនឹងឲ្យទំលាយកមែននោះសូមឲ្យខ្ញុំនឹងទៅការជាប្រែទៅថាអញ្ចឹងដើម្បីឲ្យគេជឿទៀតនឹងថាអញ្ចឹងដើម្បីឲ្យគេជឿប៉ុន្តែរឿងកុហកអ្នកដតីបានទេណាប៉ុន្តែកុហកខ្លួនឯងអត់បានទេថាសូមឲ្យខ្ញុំនឹងការជាប្រែទៅទៅជាតិមុខទៀតហើយបើបានកើតជាប្រែតហើយសូមឲ្យមានកូនមួយថ្ងៃ10ថាអញ្ចឹងទេណាហើយបានកូនព្រឹក5ល្ងាច5ហើយស៊ីតែកូនឯងកុំឲ្យចេះស្អែកអីសោះហើយដាក់ស្បត់ខ្លួនឯងដល់តែម្លឹងនេះបាណាតិបាតវាឃើញពីបច្ចុប្បន្នណាទេណានឹងហើយឲ្យមានក្លិនស្អុយមានរុយរោមតាំងពីចុងជើងដល់ក្បាលទៅបើខ្ញុំនឹងដាក់ថ្នាំមែនវាមែនហ្នឹងទេណានឹងអញ្ចឹងទៅថ្ងៃក្រោយទៀតមកលោកសំដែងថានាងហ្នឹងវាមានសេចក្តីក្តៅក្រហាយចិត្តខ្លះក៏ស្លាប់ទៅនឹងស្លាប់ទៅទៅការជាប្រែតមែនតែនៅមិនឆ្ងាយអំពីក្រុងសាវត្ថីហ្នឹងទេនៅចិត្តហ្នឹងហើយក្នុងសម័យកាលនោះនាងការជាប្រែតហើយមានភិក្ខុលោកនៅចាំវស្សានៅនឹងជនបាត់ឆ្ងាយអំពីក្រុងសាវត្ថីហើយ
ភិក្ខុ8អង្គនឹងចេញវាសាឡើងលោកមានបំណងដើម្បីនឹងទៅគាល់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់គង់នៅនាវត្តចេតពន្ធនឹងធ្វើដំណើរតាមផ្លូវមកមកជ្រកនឹងក្រោមម្លប់ឈើមួយជាទីកន្លែងរបស់នាងយក្សនឹងនៅទៀតនឹងហើយយក្សនឹងកើតជានាងប្រែតនឹងនៅណាដូចជាយក្សដែលអាក្រក់ណាកាលដែលនាងប្រែតនឹងនៅកន្លែងហ្នឹងហើយលោកក៏មកសម្រាកនៅកន្លែងហ្នឹងដូច្នេះនាងប្រែតហ្នឹងក៏ធ្វើឲ្យលោកឃើញទៀតនឹងបង្ហាញនៅរូបភាពបសែនអាក្រក់ញាតញោមហើយកើតជាប្រែតណាអាក្រក់ណាស់លោកសំដែងថាមានរុយរោមនាងទាំង7ជើងរហូតដល់ក្បាលព្រោះថាព្រោះអីព្រោះថានាងហ្នឹងវាស្អុយពេកអញ្ចឹងមានរុយនៅឋានប្រែតហ្នឹងរោមថាដូចជាសំបុកឃ្មុំអញ្ចឹងណាទៀតនឹងសំបុកឃ្មុំដែលឃ្មុំរោមចិត្តអត់ឃើញតួឃ្មុំយ៉ាងណាគឺប្រែតហ្នឹងសុទ្ធតែរុយរោមជុំវិញអញ្ចឹងហ្នឹងហើយក្លិនស្អុយទៀតស្អុយខ្លាំងផ្សាយទៅហ្នឹងហើយអត់ដែលមានអាហារឲ្យបរិភោគទេប្រែតហ្នឹងនោះពេលព្រឹកឡើងស្រាប់តែខ្លួនឯងមានកូនដល់ទៅ5ឃ្លានពេកចាប់កូនខ្លួនឯងហ្នឹងស៊ីទៅស៊ីអត់ឆ្អែតទៀតទេណា5ហើយហ្នឹងណាអាស្រ័យទទួលនៅកម្មពីវរីអញ្ចឹងណាស៊ីម្ដង5កូនដែលនៅក្នុងកំណើតប្រែតឲ្យត្រូវមានកម្មពីកើតក្នុងផ្ទៃនាងប្រែតហ្នឹងគឺងាប់ទាំងអស់ហើយស៊ីកូនពេលព្រឹក5ដល់ពេលល្ងាចឃ្លានខ្លាំងពេកទៅប្រសូតកូនមក5ទៀតស៊ីអស់ទៀតឃ្លានខ្លាំងពេកហើយមិនតែមួយថ្ងៃហ្នឹងឯណារាល់តែថ្ងៃអញ្ចឹងគឺនាងកើតកូនមួយថ្ងៃ10លោកឲ្យឈ្មោះថាបញ្ចពតិកៈប្រែតទៀតប្រែតកើតកូនម្ដង5អញ្ចឹងទៅស៊ីមិនចេះស្អែកហើយមានសេចក្តីទុកខ្លាំងណាស់ត្រូវការផឹកទឹកអីក៏ទឹកនឹងអត់ស្អាតខ្លាយទៅជាឈាមអីអញ្ចឹងទៅហ្នឹងនាងប្រែតហ្នឹងត្រូវទទួលទារណកម្មអំពីអកុសលដែលខ្លួនបានធ្វើនៅការសម្លាប់មនុស្សនេះក្នុងការនោះឯងនាងប្រែតកាលដែលមានការបង្ហាញខ្លួនឲ្យព្រះភិក្ខុទាំង8អង្គលោកឃើញអញ្ចឹងក្លិនហ្នឹងវាផ្សាយដល់លោកហ្នឹងក្លិនស្អុយខ្លាំងចេញមកលោកឃើញទាំងអស់អង្គអញ្ចឹងនាងប្រែតឈរនៅពីមុខនឹងអញ្ចឹងហើយមានខិនស្អុយមានរូបអាក្រក់ហើយមានរុយរោមបានព្រះថេរៈលោកសួរថាអ្នកជានរណាទៅមានរាងកាយនឹងអត់មានសម្លៀកបំពាក់អីទេអាក្រាតកាយហើយមានខិនស្អុយមានរុយរោមទាំង7ជើងដល់ក្បាលនឹងតើអ្នកជានរណាបានមកឈរក្នុងទីនេះបាននាងប្រែតនឹងថាបើពិតលោកម្ចាស់ដ៏ចម្រើនខ្ញុំប្រការណានឹងគឺជាសត្វប្រែត
ដែលធ្លាប់បានធ្វើអកុសលនៅនឹងឋានប្រែតព្រោះហេតុដូច្នេះបានធ្វើអកុសលនៅនាឋានមនុស្សព្រោះហេតុដូច្នេះហើយបានជាខ្ញុំត្រូវទទួលកម្មពីវិរិយនឹងប្រាប់ដល់លោកថាបើពេលលោកម្ចាស់ហើយខ្ញុំប្រកាសណាពេលព្រឹកត្រូវប្រសូតកូន5ក៏ស៊ីកូនខ្លួនឯងអស់ទៅល្ងាច5ទៀតក៏ស៊ីអស់ទៀតមិនដែលចេះស្អែកស្កប់ស្កល់ម្ដងណាទេសូមលោកម្ចាស់នឹងជួយខ្ញុំប្រកាសណាឲ្យផុតអំពីការស្រីឃ្លានផងចុះបានប្រធេរៈលោកសួរណាទៀតលោកសួរថាតើកាលពីនៅជាមនុស្សនោះនាងបានប្រព្រឹត្តនៅកម្មអ្វីដោយកាយដោយវាចាឬក៏ដោយចិត្តបានជាទទួលផលបែបហ្នឹងបាននាងប្រែតនឹងថាបបពេទ្យលោកម្ចាស់ដ៏ចម្រើនខ្ញុំនឹងគឺមានស្វាមីហើយមានស្វាមីរបស់ខ្ញុំនឹងមានភរិយាដល់ទៅ2គឺខ្ញុំជាប្រពន្ធដើមហើយនាងនោះគឺជាប្រពន្ធចុងខ្ញុំមានសេចក្តីច្រណែនខ្ញុំបានយកថ្នាំទម្លាយកដល់នាងដោយតែនាងមានការរកការពិតក៏ខ្ញុំនឹងមានការស្បត់ជាមួយនឹងនាងថាបើខ្ញុំធ្វើនៅអំពើនឹងមែនខ្ញុំសូមឲ្យកើតជាកំណើតប្រែតមានសភាពបែបនេះព្រោះហេតុដូច្នេះហើយបានជាខ្ញុំនឹងត្រូវទទួលទុកមកពេលលោកម្ចាស់ក្ដុំពីរដែលជាស្វាមីរបស់ខ្ញុំនៅស្រុកឯណោះសូមលោកម្ចាស់និមន្តទៅហើយកាលដែលនិមន្តទៅហើយគាត់តែមិនធ្វើទៀនជាមួយនឹងលោកម្ចាស់តែបើបានធ្វើទៀនហើយចូលលោកម្ចាស់នឹងជួយរំលឹកឲ្យគាត់នឹងឧទ្ទិសនៅបុណ្យនឹងដល់ខ្ញុំព្រះករុណាផងចុះកាលបើឧទ្ទិសបុណ្យនឹងដល់ខ្ញុំព្រះករុណាហើយខ្ញុំព្រះករុណានឹងបានផុតអំពីកំណើតប្រែតព្រះភិក្ខុនឹងក៏លោកនិមន្តទៅកាន់ស្រុករបស់ក្ដុំ2ដែលត្រូវជាស្វាមីរបស់នាងប្រែតដឹងទេណាក្ដុំ2នឹងមានសេចក្តីជ្រះថ្លាធ្វើទានបានធ្វើទានឧទ្ទិសបុណ្យអីចឹងទៅក៏ឲ្យនាងប្រែតនឹងផុតអំពីកំណើតប្រែតទៅកើតនាឋានទេវតាទៅអាស្រ័យមានបុណ្យសូមអនុមោទនាស្រាប់នៅព្រះធម៌ជាបន្តទៀតណាសពតិណังធម្មតិណังជានីតិធម្មទានឈ្នះអស់ទានទាំងពួងសូមអនុមោទនានេះគឺជាខ្សែអាចសំឡេងព្រះធម៌ខ្សែលេខទី71ចំហៀងទី2ខ្ញុំបាទបានសម្ដែងអំពីរឿងប្រែតហៅថាបញ្ចពតកៈប្រែតនៅក្នុងខុទ្ទកនិកាយបេតវត្ថុនឹងចែកជូនដល់ញាតិញោមទាំងអស់រួចមកហើយនេះក៏ញាតិញោមទាំងអស់ល្មមអាចដើម្បីពិចារណាបានឃើញជាក់ច្បាស់អំពីកម្លាំងកម្មគឺការសម្លាប់សត្វនឹងវាមានទោសយ៉ាងណាណាគឺជាអ្នកមានរូបមិនស្អាតដូចជាប្រែតនឹងអញ្ចឹងទៀតមានតែរូបស្អាតអីដែលខ្លួនសម្លាប់គេកាលពីនៅជាមនុស្សនោះដល់មកបានខ្លួនឯងវិញរូបលែងស្អាតសោះទេណាហ្នឹង
រហូតដល់មានក្លិនស្អុយទៅទៀតមនុស្សយើងក៏អញ្ចឹងដែរទៀតខ្លះទៅក៏មានក្លិនមិនល្អទេរឿងក្លិនមនុស្សវាតែបែកញើសបែកអីហើយក្លិនមិនល្អទេទៀតប៉ុន្តែមានមនុស្សខ្លះណោះតែធ្លាប់បានធ្វើបាណាតិបាតឬក៏អកុសលផ្សេងៗច្រើនមុសាវាតអីលីឡំគ្នាអញ្ចឹងទៅដល់ទៅមានការបែកញើសអីខ្លះទៅវាមានក្លិនមួយខុសអំពីក្លិននៃមនុស្សទាំងឡាយអាហ្នឹងក្នុងកំណើតមនុស្សហ្នឹងទេណាអាហ្នឹងសុទ្ធសឹងតែវិចិត្រទៅដោយកម្មហើយកម្មបានវិចិត្រធ្វើឲ្យមានសន្តានធ្វើឲ្យមានសភាពផ្លែខុសគ្នាអញ្ចឹងណាហ្នឹងហើយខ្លះទៀតទៅគឺកើតក្នុងកំណើតមនុស្សដែរប៉ុន្តែអត់ទៅជាមានក្លិនអីអាក្រក់ពេកទេរហូតដល់មានអ្នកខ្លះមានក្លិនក្រអូបចេញអំពីខ្លួនដូចជាសម័យពុទ្ធកាលសន្តតិមហាមាតអីណាទៀតក្រន្តហាមាត់បោហ្នឹងគឺមានក្លិនដូចជាការឈូកទៅហើយអីកាយរបស់សន្តតិមហាមាតហ្នឹងមានក្លិនដូចជាក្លិនច័ន្ទនឹងក្លិនក្អូបដូចជាក្លិនច័ន្ទណាទេណាច័ន្ទក្រស្នាមានក្លិនក្អូបយ៉ាងណាកាយរបស់សន្តតិមហាមាតក៏ដូចគ្នាដែរហ្នឹងឬដូចជាអគ្គមហេសីរបស់ស្ដេចចក្រពតអីក៏មានក្លិនអញ្ចឹងណាទៀតមានក្លិនក្រអូបឬដូចជាព្រះភិក្ខុមួយអង្គក្នុងសម័យពុទ្ធកាលដែលមានក្លិនល្អអាស្រ័យធ្លាប់បានធ្វើបុណ្យណាទេណានឹងដែលលោកកាលពីនៅក្រហោះនោះមិនទាន់បួសលោកមានភរិយានឹងមានភរិយាអីដល់ទៅលោកខ្ជិលនៅផ្ទះបួសទៅបានសម្រេចជាព្រះរហន្តទៅហើយទុកឲ្យប្រពន្ធនៅមីម៉ាយទៅហើយប្រពន្ធនៅស្អាតអញ្ចឹងព្រះរាជាប្របាទបសេនតិកោសលឃើញស្រឡាញ់សួរទៅថាអត់មានប្តីទេអញ្ចឹងក៏យកទៅក្នុងវាំងថ្ងៃមួយព្រះរាជាចែកផ្កាឈូកដល់ស្រីស្នំទាំងអស់ចែកម្នាក់មួយម្នាក់មួយព្រះរាជាបានមកណាហើយដល់ស្រីស្នំនៅកន្លែងហ្នឹងមានបានត្រូវបានម្នាក់មួយដល់សល់ពីរសល់ផ្កាឈូក2ក៏ឲ្យនាងចុងក្រោយហ្នឹងណាឲ្យនាងហ្នឹងអដែលនាងធ្លាប់មានប្តីមានមាត់ក្រអូបណាហ្នឹងអសើចដល់ហិតផ្កាឈូកទៅយំទៅវិញព្រះរាជាក៏ឆ្ងល់ដែរថាហេតុអីបានជានាងសើចហើយយំទៅវិញអញ្ចឹងថាខ្ញុំហ្នឹងសាយនឹងគឺអនឹងព្រះអង្គប្រទាននៅផ្កាយឈូកនេះច្រើនជាងគេព្រះអង្គនឹងស្រឡាញ់ខ្ញុំជាងគេហើយមកទៅការពិតព្រះរាជាសល់ពីរអញ្ចឹងណាទៀតនឹងឲ្យទាំងពីរទៅនាងនឹងក៏សើចអហើយដល់ទៅបន្តអំពីការអដែលខ្ញុំយំនឹងគឺខ្ញុំធ្លាប់មានស្វាមីកាលពីស្វាមីរបស់ខ្ញុំមិនទាន់ចេញទៅបួសនោះស្វាមីរបស់ខ្ញុំនឹងមានមាត់ក្រអូបពេលដែលគាត់នឹងថែបខ្ញុំមានក្លិនក្រអូបអញ្ចឹងទៅនឹកដល់ស្វាមីខ្លាំងណាស់បានជាខ្ញុំយំណាស់ព្រះរាជាថាយើងអត់ឈឺទេនាងឯងកុហកហើយគ្មានអ្នកណាមានងាប់មាត់ក្រអូបទេបានថាបើព្រះអង្គមិនជឿពីសោតមើលទៅក៏និមន្តព្រះសម្មាសម្ពុទ្ធនឹងភិក្ខុអង្គនឹងដែលត្រូវជាស្វាមីរបស់នាងនោះណា
ឲ្យមកទទួលផតតាហាក្នុងព្រះរាជវាំងហើយទទួលផតហើយក៏និមន្តភិក្ខុទាំងអស់និមន្តត្រឡប់ទៅវិញនឹងព្រះសម្មាសម្ពុទ្ធខាត់ទុកតែភិក្ខុមួយអង្គហ្នឹងមិនឲ្យទៅទេឲ្យនៅសំដែងធัวហ្នឹងហើយបិទទ្វារបិទអីឲ្យចិត្តអត់មានឲ្យយកគ្រឿងក្រអូបមកទេចាំមើលតែក្លិនក្រអូបមែនឬអត់ក៏ណាភិក្ខុហ្នឹងហាមាត់សំដែងធัวឡើងក្លិនក្រអូបពេញបន្ទប់ណាទៀតបានព្រះរាជានឹងជឿទៅបានព្រះអង្គទ្រង់សម្ដែងអតីតកម្មរបស់ភិក្ខុដែលមានមាត់ក្រអូបនឹងថាពីដើមមកភិក្ខុនឹងស្ដាប់នៅធัวក៏ធัวបញ្ចប់ហ្នឹងភិក្ខុនឹងកាលនោះថាសាធុបណ្ដឹងណាទៀតនឹងអនុមោទនេថាសាធុបណ្ដឹងបានមាត់ក្រអូបណាហើយសាធុងដោយសុចចិត្តចិត្តជ្រះថ្លានឹងធัวបានសាធុបណ្ដឹងក៏បានអានិសង្ឃមកវិញមាត់ក្រអូបនឹងគុណតម្លៃនៃសេចក្តីល្អឲ្យផលមកវិញអញ្ចឹងណាទៀតណាហើយបើគុណតម្លៃនៃអំពើអាក្រក់វិញដូចជាព្រះទេវទត្តព្រះទេវទត្តនឹងបំបែកសង្ឃទៀតហើយលោកស្លាប់អំពីមនុស្សនឹងទៅត្រូវព្រះធរនេះស្រោបនឹងកើតនៅឋានអវិជ័យនរកបន្តអំពីនឹងមកព្រះអង្គទ្រង់ជាកោថាព្រះទេវទត្តនឹងបានជាព្រះបច្ចេកពុទ្ធមួយអង្គប៉ុន្តែបានជាព្រះបច្ចេកពុទ្ធនឹងគឺថាមានតែរៀងឆ្អឹងទេញាតិញោមហើយនឹងអាក្រក់រូបអាក្រក់ណាហើយមានក្លិនស្អុយហាភ្លាមទៅហាមាត់ទៅណាក្លិនស្អុយផ្សាយទៅរອບយោជនឹងអាស្រ័យបាបអកុសលទៀតសំបីកើតជាព្រះអរហន្តហើយនឹងក៏នៅតែបាបតាមតនឲ្យផលដែរនឹងមិនថារឿងបាបរឿងអកុសលនឹងវាមានអំណាចតាមឲ្យផលអញ្ចឹងណាប៉ុន្តែមិនថ្មីទេញាតិញោមនៅមានកំណើតមនុស្សមិនតន់ស្លាប់ដល់ឡើយមានឱកាសដើម្បីនឹងកសាងខ្លួនឲ្យបានល្អឡើងវិញនឹងកសាងខ្លួនឲ្យបានល្អនឹងគឺថាបើធ្លាប់សម្លាប់សត្វគឺឈប់សម្លាប់ទៅនឹងរឿងកន្លងមកអានឹងវាជារឿងកន្លងទៅហើយប៉ុន្តែរឿងតទៅមុខទៀតនឹងថ្ងៃនេះគឺត្រូវតែសមាទានឈប់សម្លាប់សត្វមិនថាសត្វនោះតូចឬធំទេគឺឈប់សម្លាប់សត្វហើយមិនតែប៉ុណ្្នឹងទេយកបនយកអានិសង្ឃបន្តទៀតហ្នឹងគឺថាត្រូវតែជួយប្រាប់ដល់អ្នកដែលសម្លាប់សត្វត្រូវជាញាតិត្រូវជាមិត្តរបស់ខ្លួនដែលមិនតន់សមាទានសិលនឹងប្រាប់អំពីទោសអំពីបននៃការសមាទានសិលអីចឹងទៅឲ្យអ្នកដតីដែលមានការប្រព្រឹត្តនៅកាយទុច្ចរិតនឹងធ្វើតាមញាតិញោមទៅជាកាយអសុចរិតវិញញាតិញោមអាចដើម្បីមានអានិសង្ឃច្រើនមានផលច្រើនទៅជាតិមុខទៀតទៅអាចមានអានិសង្ឃមានមាត់ក្រអូបទៀតអ្នកផ្សព្វផ្សាយធម្មទានណាដូចជាសន្តតិមហាមាដែលបានផ្សព្វផ្សាយនៅធម៌អញ្ចឹងអនាគតជាតិបានមកជាអាមាត្យរបស់ព្រះបាទពំពិសានឹងគឺថាបានមាត់ក្រអូបនឹងមាត់ក្រអូបក្លិនក្រអូបអីទាំងអស់អាស្រ័យបានផ្សព្វផ្សាយព្រះធម៌ញាតិញោមបានចេះដឹងព្រះធម៌អីខ្លះខ្លះទៅក៏បានជួយយកព្រះធម៌នឹង
ពន្យល់ដល់កូនដល់ចៅដល់ញាតិដល់មិត្តទាំងអស់បានស្ដាប់អ្នកដទៃរីករាយមានបិតិសោមនស្សជាមួយនឹងធម៌របស់ញាតិញោមនិយាយទៅហ្នឹងញាតិញោមហ្នឹងក៏មិនឥតប្រយោជន៍ដែរគឺបានផលច្រើនបានអានិសង្សច្រើនណាស់ទេណានឹងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងគឺមានតម្លៃណាស់អ្នកណាត្រត្រង់នៅធម៌របស់ព្រះអង្គធម៌របស់ព្រះអង្គរមែងត្រត្រង់បុគ្គលនោះវិញនឹងញាតិញោមទាំងអស់ហើយបើសិនជាយើងចង់ផ្សព្វផ្សាយធម៌ដែរប៉ុន្តែយើងអត់ចេះធម៌យើងបានអីយកទៅនិយាយញាតិញោមបើយើងអត់ដែរមកស្ដាប់ធម៌បានច្រើនផងនោះនឹងហើយយើងបានអីយកមកនិយាយបើយើងមិនដែររៀនឲ្យយល់អំពីអត្តនិងសេចក្តីផងនិយាយទៅខ្លាចខុសនឹងនិយាយទៅខ្លាចគេពេបមាត់ថាឯងនិយាយខុសដល់ទៅញាតិញោមបានមករៀនច្បាស់លាស់អញ្ចឹងទៅអាចយកនិយាយបានហើយទៀតនឹងដែលខ្ញុំបាទដកមកដើម្បីនឹងសម្ដែងទាំងប៉ុន្មានខែប៉ុន្មានថ្ងៃមកនេះគឺមានកម្ពីអាងគ្រប់គ្រាន់នឹងមិនមែនចេះតែថាទេញាតិញោមអាចយកទៅផ្សព្វផ្សាយបន្តទៀតអត់ខុសទេទៀតនឹងមិនខុសអីទេព្រោះដកពីព្រះត្រៃបិដកនឹងព្រះអត្ថកថាហើយលាយផ្សំទៅដោយការពិចារណានឹងហើយក៏បានយកមកសម្ដែងចែកជូនដល់ញាតិញោមនឹងស្ដាប់យល់ចូលចិត្តអាចធ្វើនៅអំពើជាធម្មទាននឹងបន្តទៅទៀតនឹងហើយខ្ញុំបាទនឹងចែកធម្មទានដល់ញាតិញោមញាតិញោមទទួលនៅធម្មទាននឹងហើយចែកដល់អ្នកដទៃទៀតញាតិញោមក៏បានបន់ច្រើនបន្តទៀតឯណាអត់ចេះអស់អីទេបន់នឹងឲ្យតែយើងធ្វើប្រៀបដូចជាយើងបន្តអំពីប្រតិបមួយទៅប្រតិបមួយដោយការត្រួលពលឺនៅពេលយប់អញ្ចឹងវារឹងរិតតែភ្លឺនៅក្នុងសាសនមណ្ឌលនៃព្រះសម្មាសម្ពុទ្ធហ្នឹងកាន់តែរុងរឿងចម្រើនអាស្រ័យមានបរិស័ទហ្នឹងជាអ្នកចេះដឹងច្រើនប៉ុន្តែបើអត់មានបរិស័ទជាអ្នកចេះដឹងសំដែងព្រះធម៌អីច្រើនទេព្រះពុទ្ធសាសនាក៏រមែងសាបសូន្យទៅតាមតំបន់មួយមួយអាស្រ័យខ្វះអ្នកចេះដឹងសម្ដែងឬក៏ថាចេះសម្ដែងចេះអីដែរប៉ុន្តែសម្ដែងខុសធម៌ព្រះសម្មាសម្ពុទ្ធនឹងរៀនមិនត្រូវធម៌ណាទៀតសម្ដែងរឿងឯណាឯណីក្រៅពីធម៌អញ្ចឹងទៅក៏មិនជាការផ្សព្វផ្សាយនៅធម៌មទានទេនឹងការផ្សព្វផ្សាយនៅធម៌របស់ព្រះដ៏មានព្រះភាកតល់តែយកធម៌របស់ព្រះអង្គនឹងមកដើម្បីនឹងផ្សព្វផ្សាយឲ្យជាពិតរបស់ធម៌នៃព្រះសម្មាសម្ពុទ្ធនឹងមិនមែនយកមតិខ្លួនឯងហើយខុសទៅតាមព្រះធម៌មកខណ្ឌនោះទេនឹងខ្លះទៅគេអាចអាងណាទៀតអាងទៅនិយាយឯណាឆ្ងាយអំពីធម៌អញ្ចឹងទៅរហូតដល់អត់មាននៅក្នុងធម៌ទៅជាគំនិតខ្លួនផ្ទាល់ពេកដែលមិនមែនជាការពិចារណាចាក់អំពីព្រះធម៌ទាំងវិន័យទាំងប្រសូតទាំងព្រះអភិធម៌នោះក៏ទៅជាទោសវិញទៅទៀតទៅណាឈ្មោះថាមូលបង្កាច់ព្រះពុទ្ធដីកាវាទៅជាបាបទៅវិញមកអំពីអីថាមកអំពីមិនបានរៀនសូត្រព្រះធម៌ឲ្យបានច្បាស់លាស់ដល់ទៅផ្សព្វផ្សាយទៅផ្សព្វផ្សាយខុសអញ្ចឹងទៅនឹងយកបុណ្យថាជាបាបយកបាបហ្នឹងថាជាបុណ្យទៅវិញហើយផ្សព្វផ្សាយអញ្ចឹងមានទៅ
កើតអីអ្នកដែលស្ដាប់ទៅគេប្រងធ្វើល្អក៏ធ្វើអាក្រក់នឹងលែងត្រូវទេណាហើយអ្នកដែលធ្វើអាក្រក់ហ្នឹងក៏រឹងរឹតតែធ្វើអាក្រក់ថែមទៀតទៅនឹងញាតិញោមបានផ្សព្វផ្សាយធម៌ខ្លះខ្លះនិយាយខ្លះខ្លះហ្នឹងគឺជាអ្នកបានផ្សព្វផ្សាយនៅគុណតម្លៃនៃព្រះពុទ្ធសាសនានឹងហើយនៅពេលដែលញាតិញោមបាននិយាយធម៌ណាទៀតដល់អ្នកដតីណាម្នាក់នោះពេលហ្នឹងណាគឺញាតិញោមហ្នឹងមានតម្លៃខ្ពស់ណាស់កាត់ថ្លៃមិនបានទេព្រោះយកធម៌របស់ព្រះដ៏មានប្រភពហ្នឹងទៅនិយាយអញ្ចឹងញាតិញោមទាំងអស់គ្នាហ្នឹងដែលហ៊ាននិយាយធម៌ហ្នឹងគឺខ្លួនហ្នឹងវាមានតម្លៃខ្ពស់ណាស់ទៀតណាតម្លៃផ្លៃខាងគុណធម៌ក្នុងជីវិតហ្នឹងគឺខ្ពង់ខ្ពស់ណាស់នឹងហើយជាពិសេសទៅគឺថារមែងមានផលមកវិញជាអ្នកជាក់ច្បាស់នៅក្នុងធម៌កាន់តែច្បាស់ឡើងអានិសង្ឃនៃអ្នកដែលបានពន្យល់ធម៌ដល់អ្នកដតីខ្លួនមិនតន់ច្បាស់នៅក្នុងសេចក្តីណាក៏រមែងបានច្បាស់នៅក្នុងសេចក្តីនោះនឹងហើយរមែងបាននៅបៃតេនឹងតាមឲ្យជាក់នឹងបើសំដែងទៅតាមអត្តនឹងតាមសេចក្តីពិតប្រកបរមែងកើតបញ្ញាជាភយោភាពនឹងរឹងរិតតែខ្លាំងឡើងនឹងគឺថាអ្នកដែលត្រត្រង់ធរធររមែងត្រត្រង់នៅបកគលនោះវិញនឹងគឺអញ្ចឹងណាទេណាហើយការដែលញាតិញោមទាំងអស់បានរៀននៅព្រះធម៌រមែងជាអ្នកចូលនៅក្នុងយានដែលព្រះដ៏មានព្រះភិយព្រះអង្គទ្រង់កសាងយានណាសម្រាប់ទៅកាន់ព្រះនិព្វានញាតិញោមចូលមកកាន់យាននោះធ្វើដំណើរទៅបណ្ដាបណ្ដាទៅកាន់អមតបុរីគឺថានឹងមិនចេះស្លាប់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យឈ្មោះថានិព្វានអ្នកនឹងនិព្វានអ្នកនឹងប្រាថ្នារួចផុតអំពីព្រៃស្បាតព្រៃកិលេសព្រៃតណ្ហានឹងគឺរមែងរួចផុតអាស្រ័យការចូលមកកាន់យានយានអីគឺយានមានព្រះបរិយ័តអីហ្នឹងទៀតនឹងព្រះអង្គទ្រង់បដិស្ថាននៅព្រះធម៌មានបរិយ័តធម៌ហ្នឹងគឺដូចជាយានដ៏ប្រសើរសម្រាប់ដើម្បីនឹងឲ្យញាតិញោមទាំងអស់អាស្រ័យយានហ្នឹងហើយធ្វើដំណើរផុតចាកអំពីលោកនេះនឹងផុតចាកអំពីជាតិតុកចរិយតុកជាដើមណាទៀតឲ្យផុតអស់ទៅនឹងអញ្ចឹងនៅក្នុងពេលនេះញាតិញោមកត់មេរៀនបន្តទៅទៀតយើងបានរៀនចប់អំពីបាណាតិបាតហើយចូលដល់អត្តនីទៀតម្ដងនៅក្នុងអកុសលកម្មបទទាំង10នៅក្នុងកាយកម្មមាន3គឺ1បាណាតិបាតគឺការសម្លាប់សត្វពីអត្តនីទៀនហើយ3កាមេសុមច្ឆាចារៈអញ្ចឹងយើងរៀនបានមួយហើយប្រហែលជារៀនអត់បានចប់ទេដល់ថ្ងៃឈប់ហើយទេណាអត់បានចប់ទាំង10ទេចាំញាតិញោមមានឱកាសយើងបានជួបជុំគ្នានៅវេលាចេញព្រះវស្សាចប់ខែកឋិនអីនោះបានរៀនម្ដងទៀតអញ្ចឹងអំពីបាណាតិបាញាតិញោមបានកត់អីຕົកចប់អស់ទៅហើយទាំងអំពីអាការៈនៃបាណាតិបាត5ប្រការក៏បានកត់ហើយនឹង
បើនៅតែមិនទាន់ចាំមិនទាន់យល់អីនឹងខ្លះណាទៀតប៉ុន្តែកត់ហើយណាបាទកត់ហើយអញ្ចឹងចុះបន្ទាត់មកអធិប្បាយអតនេទានណាអធិប្បាយអតនេទានអធិប្បាយអតនេទានពីដើមមកយើងដាក់ថាអធិប្បាយបាណាតិបាតឥឡូវនេះអធិប្បាយអតនេទានម្ដងអតនេទាននឹងសិក្ខាបទក្នុងបណ្ដាសិក្ខាបទរបស់ភិក្ខុក្ដីនៅក្នុងបរាជិត4ទៀតណាអតនេទានសិក្ខាបទនឹងគឺវែងឆ្ងាយជាងសិក្ខាបទទាំងឡាយហើយនៅក្នុងព្រះវិន័យសិក្ខាបទទាំងអស់ដែលលំបាក់វិនិច្ឆ័យជាងសិក្ខាបទដតីទៀតគឺអតនេទានសិក្ខាបទនឹងគឺលំបាក់វិនិច្ឆ័យណាព្រោះវាមានច្រើនប្រការទៀតហេតុនៃការលួចនឹងប៉ុន្តែយើងអាចបានសរសេរអីច្រើនទេសង្ខេបទៅឲ្យដើម្បីនឹងយល់បានប្រមាណក៏បដិបត្តិប៉ុណ្្នឹងទៅបើរៀនទៅតាមព្រះវិន័យបិដករបស់ភិក្ខុគឺវែងទេណានឹងអធិប្បាយអតនេទានហើយចុះបន្តមកពាក្យថាអតនេទានៈពាក្យថាអតនេទានៈប្រែថាការកាន់យកទ្រព្យដែលគេមិនបានឲ្យប្រែថាការកាន់យកទ្រព្យការកាន់យកទ្រព្យដែលគេមិនបានឲ្យហើយដកឃ្លាមកមានថយយៈចេតនាមានថយយៈចេតនាថយយៈចេតនានឹងសរសេរថស្រអេនឹងយោជាងយោថយយៈចេតនាថយយៈនឹងទៅតែលួចទៀតមានថយយៈចេតនាសេបន្តទៀតគឺចេតនាលួចរបស់អ្នកដតីមានថយយៈចេតនាគឺចេតនាលួចរបស់អ្នកដតីដែលគេហួងហែងនឹងគឺអតនេទានគឺអញ្ចឹងទៀតឲ្យតែមានចិត្តលួចយករបស់នោះអានឹងហៅថាថយចេតនារបស់ដែលគេហួងហែងណាហើយមានកំណត់លួចកំណត់លួចហ្នឹងបាលីហៅថាថយចេតនាអញ្ចឹងចុះបន្ទាត់មកដាក់លេខ1ដោយមូលហ្នឹងគឺមូលរបស់អតនេទានណាទេណាដោយមូលដកឃ្លាមកថយចេតនាកើតឡើងព្រោះថយចេតនាកើតឡើងព្រោះដោយមូលថយចេតនាកើតឡើងព្រោះ
លោភៈមូលកើតឡើងព្រោះលោភៈមូលទោសៈមូលនិងមោហៈមូលណាហើយចេះសញ្ញាខណ្ឌមួយទៅអានឹងបានន័យថាមូល3ទៀតអត្តនីទានកើតឡើងព្រោះមូល3ប៉ុន្តែអត់មែនកើតរួមគ្នាទាំង3បានកើតអត្តនីទានទេណាគេបើលោភៈកើតទោសៈអត់កើតទេហើយបើទោសៈកើតលោភៈអត់កើតដែរអញ្ចឹងបានន័យថាលោភៈនិងទោសៈហ្នឹងវាមិនអាចកើតជាមួយគ្នាបានទេចិត្តពីរដួងហ្នឹងណាគឺមានមួយអត់មួយព្រោះលោភៈវាជាប់ចម្ពាក់នឹងអារម្មណ៍រីឯទោសៈវាប្រទុះនឹងអារម្មណ៍ចាំទេណាដែលថាមានមូល3មិនមែនបានន័យថាតល់ទាំង3នឹងរួមគ្នាទេអញ្ចឹងលោភៈមូលអាចកើតជាមួយនឹងមូលអីញាតិយោមអាចកើតជាមួយនឹងមោហៈចុះទោសៈអាចកើតជាមួយមូលអីដែរគឺមោហៈមូលដែរហ្នឹងអញ្ចឹងលោភៈនិងទោសៈมันអាចកើតជាមួយគ្នាបានទេត្រង់កន្លែងខ្លះគេសរសេរថាមានមូល2គឺលោភៈមូលនិងមោហៈមូលឬទោសៈមូលនិងមោហៈមូលប៉ុន្តែខ្ញុំបានសរសេរអញ្ចឹងទៅបានសង្ខេបឲ្យពន្យល់ក្រោយវិញបានន័យថាអ្នកខ្លះលួចដោយទោសៈញាតិញោមលួចដោយទោសៈខឹងក្រោធអីបានលួចលួចដឹកផ្ទះគេទៅហើយលួចកាប់សម្លាប់គោគេទៅហើយលួចអីទៀតនឹងលួចដឹកស្រែអ្នកដតីទៅអាហ្នឹងលួចឲ្យទោសៈឬក៏ថាលួចត្រកសម្បត្តិដែរប៉ុន្តែលួចអត់យកតាណាទេលួចឲ្យហិនហោយទៅនឹងអាហ្នឹងលួចឲ្យទោសៈហើយលួចឲ្យលោភៈនោះវាចង់បានមែនទេណានឹងវាក្រីក្រមែនលួចឲ្យលោភៈចឹងហើយបានជាអត្តនីទានគឺថយចេតនាកើតឡើងព្រោះលោភៈទោសៈនិងមោហៈចឹងសរសេរបន្តទៀតទៅដកភ្លាមកយើងដាក់ខណ្ឌរួចហើយណាបើមានលោភៈជាមូលបើមានលោភៈជាមូលបានន័យថាអត្តនីទានហ្នឹងវាបើមានលោភៈជាមូលបើមានលោភៈជាមូលលួចដើម្បីឲ្យបាននៅវត្ថុបើមានលោភៈជាមូលលួចដើម្បីឲ្យបាននៅវត្ថុដែលត្រូវការហើយខានមកបើមានលោភៈជាមូលលួចដើម្បីឲ្យបាននៅវត្ថុដែលត្រូវការហើយខានទៀតមកសរសេរបន្តទៀតទៅបើមានទោសៈជាមូលបើមានទោសៈជាមូលលួចដើម្បីឲ្យម្ចាស់ទ្រព្យណាបើមានទោសៈជាមូលលួចដើម្បីឲ្យម្ចាស់ទ្រព្យវិន័យ
ហិនហោចវិនិហិនហោចហើយសរសេរបន្តទៀតនឹងមិនត្រូវការទ្របនោះទេនឹងមិនត្រូវការទ្របនោះទេនឹងក៏ញាតិញោមអាចដើម្បីយល់បានដែរថាបើមានលោភៈជាមូលនឹងលួចដើម្បីត្រូវការតែខ្លួនវាអត់មានរបស់នោះឬក៏ថាមានហើយចង់មានជាងនឹងទៀតក៏ទៅលួចនៅរបស់នឹងមកដូចជាលួចលុយលួចកាក់អីអញ្ចឹងមិនលួចយកទៅដុតចោលទេណាលួចដើម្បីយកទៅចាយទៅប្រើប្រាស់អីអញ្ចឹងទៅហើយលួចឡានលួចម៉ូតូលួចអីអញ្ចឹងលក់ទៅបានលុយចំជីវិតទៅហ្នឹងអាហ្នឹងលួចប្រុសលោភៈឥឡូវបើសិនជាលួចហើយស្អប់ម្ចាស់ហ្នឹងទៅលួចម៉ូតូគេយកម៉ូតូទៅដុតចោលលួចប្រុសអីហ្នឹងញាតិញោមប្រុសទោសៈហ្នឹងភាគច្រើនគឺខ្លះទៅអ្នកអ្នកមានលួចអ្នកក្រអាហ្នឹងលួចដុតផ្ទះអ្នកក្រខ្លួនមានហើយយកអីផ្ទះហ្នឹងនោះលួចដុតចោលឲ្យអស់ទៅអាហ្នឹងលួចប្រុសទោសៈទៀតហើយខឹងក្រោតអីរឿងអីមួយមួយទៅខ្លួនក៏មិនជាមានអីទេប៉ុន្តែទោសៈវាកើតឡើងលួចទៅដុតផ្ទះអ្នកហ្នឹងទៅនឹងហើយលួចឡានលួចម៉ូតូបានមកក៏ដុតមិនឆេះចោលទៅអាហ្នឹងលួចប្រុសទោសៈលួចប្រុសទោសៈអញ្ចឹងនាំឆាប់ទៅកានេណាយាយញោមទៅកានរោហើយបើលួចប្រុសលោភៈឲ្យកើតប្រែតហើយអញ្ចឹងចង់ទៅឋានមួយណាយាយញោមអត់ទាំងអស់អត់ទាំងអស់គួរតែកំលួចអញ្ចឹងណាបាទនឹងអញ្ចឹងទៀតអានេះវាជាមូលរបស់អត្តនេតានបាទថ្ងៃក្រោយខ្ញុំបាទសួរឬអ្នកណាសួរថាអត្តនេតានមានមូលប៉ុន្មានយើងថាមានមូល3គឺលោភៈមូលទោសៈមូលនិងមោហៈមូលនឹងប៉ុន្តែឲ្យញាតិញោមយល់សិនថាលោភៈនិងទោសៈហ្នឹងវាមិនកើតជាមួយគ្នាទេបាទក្នុងខណៈលួចហ្នឹងដោយលោភៈគឺទោសៈវាអត់កើតជាមួយទេហើយបើក្នុងខណៈលួចនឹងដោយទោសៈលោភៈក៏មិនកើតជាមួយវាកើតបានតែជាមួយនឹងមោហៈទេអញ្ចឹងអកុសលសុទ្ធទេណាលោភៈក៏អកុសលទោសៈក៏ជាអកុសលមោហៈក៏ជាអកុសលអញ្ចឹងចុះបន្តមកដល់លេខ2ដោយកម្មដោយកម្មដកឃ្លាមកជាកាយកម្មដោយកម្មជាកាយកម្មប្រអត្តនីទានហ្នឹងនៅក្នុងកម្មណាក្នុងបណ្ដាកម្មទាំង3ញាតិញោមកម្មទាំង3មានកាយកម្មវិច័យកម្មនិងមโนកម្មហើយអត្តនីទានហ្នឹងនៅក្នុងកម្មណានៅក្នុងកាយកម្មអញ្ចឹងបានលោកថាដោយកម្មជាកាយកម្មដកលាមកប្រុសសម្រេចប្រុសសម្រេចប្រុសសម្រេចទៅដោយការធ្វើតាមផ្លូវកាយណាប្រុសសម្រេចទៅដោយការធ្វើតាមផ្លូវកាយ
នឹងលួចនឹងគឺយកចិត្តទៅលួចអត់បានទេទេណាហ្នឹងយកចិត្តទៅលួចអត់បានទេតលតែកាយទៅលួចអាហ្នឹងឈ្មោះថាកាយកម្មហើយបើសិនជាយកវិច័យកម្មទៅលួចក៏អត់បានប៉ុន្តែបើប្រើអ្នកដតីបានអានឹងដោយកម្មជាកាយកម្មប្រុសសម្រាប់ទៅដោយការធ្វើតាមផ្លូវកាយដោយបាណាតិបាទេកន្លែងហ្នឹងដោយគ្នាអញ្ចឹងចុះបន្តទៀតមកដាក់លេខ3ដោយទ្វាជា2ទ្វាគឺដោយទ្វាជា2ទ្វាគឺកាយទ្វានិងវចីទ្វាហ្នឹងរឿងកាយទ្វាហ្នឹងគឺសំដៅដល់ធ្វើខ្លួនឯងឯវចីទ្វាហ្នឹងគឺប្រើអ្នកដតីហ្នឹងដោយទ្វាហ្នឹងគឺទ្វានៃអកុសលកម្មបទគឺអាចកើតឡើងបានទ្វាពីរទៀតណាគឺទ្វានៃកាយកម្មហ្នឹងតែជាកាយទុច្ចរិតបានកើតឡើងបានទ្វាពីរចំពោះអត្តនីទានហ្នឹងគឺកាយទ្វានិងវចីទ្វាកាយទ្វាគឺសម្រាប់លួចហ្នឹងដោយការធ្វើតាមផ្លូវកាយហើយវចីទ្វាអ្នកហ្នឹងជាដូចជាមេចៅអីអញ្ចឹងទៅបញ្ជាកូនចៅអ្នកឯងទៅលួចកន្លែងនោះមកនឹងចៅមេចៅហ្នឹងអត់ទៅលួចខ្លួនឯងទេណាបញ្ជាកូនចៅទៅពេលហ្នឹងជាកាយទ្វាឬក៏វចីទ្វាញោមប្រើគេអញ្ចឹងបាទជាវចីទ្វាហើយបើនិយាយពីរឿងប្រយោគជាអានតិកៈប្រយោគគឺប្រយោគប្រើអ្នកដតីហើយបើលួចខ្លួនឯងជាកាយទ្វាបើនិយាយអំពីរឿងប្រយោគគឺសោសោសាងលក្ខភេតេបញ្ញាំងការស្ដាប់នៅព្រះធម៌ដោយគោរពរមែងបាននៅបញ្ញា